្ងប់ដោយអវិជ្ជាដកស្រង់ចេញពីសភៅទស្សនៈ222ថ្ងៃទំព័រទី231សំណាងរបស់មេដឹកនាំគឺមានប្រជាជនល្ងង់រីឯសំណាងរបស់ប្រជាជនគឺមានមេដឹកនាំដែលឆ្លាតក្នុងផ្លូវសេចក្តីនិងគិតផលប្រយោជន៍រួមអាល់បឺតអាញ់ស្តាញនិយាយថាមនុស្សមានពីរប្រភេទដែលមិនងាយបដូរគំនិតរបស់ខ្លួនគឺមនុស្សឆ្លាតបំផុតនិងមនុស្សល្ងង់បំផុតនេះមានន័យថាល្ងង់ស្រួលបោករីឯឆ្លាតពេកគ្រោះថ្នាក់នៅក្នុងគណៈសាសនាមេដឹកនាំត្រូវការឲ្យប្រជាជនមានចិត្តស្ងប់តើហេតុអ្វីបើប្រជាជនមានចិត្តស្ងប់គឺស្រួលនឹងអនុវត្តការងារដឹកនាំត្បិតទោះបីជាមេដឹកនាំបានប្រព្រឹត្តទង្វើអយុត្តិធម៌កម្រិតណាក៏ដោយក៏គ្មានឡើយនៅការស្រែកតវ៉ារោគយុត្តិធម៌ការស្ងប់របស់ប្រជាជនបែបនេះគឺស្ងប់ដោយអវិជ្ជាក្នុងទ្រឹស្ដីសាសនាខ្លះបុគ្គលម្នាក់ម្នាក់ស្ងប់គឺនឹងធ្វើឲ្យសង្គមទាំងមូលស្ងប់សន្តិភាពត្រូវផ្ដើមចេញអំពីបុគ្គលម្នាក់ម្នាក់សិនក្នុងសភៅសំណេរបុរសឧត្តមបំផុតដែលខ្ញុំធ្លាប់រស់នៅដែលនិយាយអំពីអធិរាជបារាំងណាប៉ូឡេអុងប៉ូណាបាតថាព្រះយេស៊ូវមានអានុភាពនិងអាចបញ្ជារះរបស់ទ្រង់បាននេះមានន័យថាសាសនាមានតួនាទីយ៉ាងសំខាន់ក្នុងការអភិវឌ្ឍសង្គមសាសនាជាអាហារផ្លូវចិត្តសម្រាប់មនុស្សរីឯនយោបាយជាអាហារផ្លូវកាយសម្រាប់ចិញ្ចឹមរាងកាយរបស់មនុស្សសង្គមមួយប្រើសាសនាណាជាសាសនារបស់រដ្ឋក៏បានដែរប៉ុន្តែសំខាន់តើប្រជាជនស្គាល់ខុសស្គាល់ត្រូវចេះប្រឆាំងអាក្រក់និងលើកស្ទួយអំពើល្អហើយឬនៅបើនៅទេគឺពុំមែនជាសាសនាឡើយប្រឆាំងអាក្រក់ក្នុងន័យនេះចង់មានន័យថាប្រឹងជួយទាញភាវៈអាក្រក់ឲ្យក្លាយទៅជាល្អចុះបើមនុស្សប្រងើយកន្តើយនឹងទង្វើអាក្រក់យកតែសោករៀងរៀងខ្លួនវិញមនុស្សមានបញ្ញាអាចរស់នៅដោយគ្មានសាសនាបានតែមនុស្សមិនអាចមានជំនឿលើសាសនាដោយខ្វះបញ្ញាឡើយនៅក្នុងប្រទេសខ្លះរះកាន់សាសនាផ្សេងហើយមេដឹកនាំកាន់សាសនាផ្សេងរាមេដឹកនាំអាចសម្ដែងកាយវិការសាសនាដូចជារះដែរតែវាគ្រាន់តែជារូបភាពបន្លំភ្នែកប៉ុណ្ណោះការដឹកនាំសង្គមការអនុវត្តអំណាចដើម្បីរកផលប្រយោជន៍ឲ្យរះរកសុខឲ្យសង្គមវាពុំមែនជារឿងចិត្តធម៌មេត្តាប្រមាណឡើយតែវាគឺជាគោលដៅសម្រាប់សេចក្តីសុខឲ្យមនុស្សភាគច្រើនពេលខ្លះមានមេត្តាគឺល្អតែមេត្តាដែលខ្វះបញ្ញាគឺល្ងង់ឬខ្លះសុខចិត្តធ្វើល្ងង់ធ្វើសេចក្តីត្រឹមត្រូវប្រសើរជាជាងឆ្លាតវៃទៅធ្វើតែរឿងស្មោកប្រោកសាសនាខ្លះសម្រាប់រកសុខឲ្យខ្លួនឯងនិងសាសនាខ្លះទៀតសម្រាប់រកសុខឲ្យសង្គម